អញ្ចឹងដោយអាត្មានឹកឃើញថាញាតិញោមទាំងអស់គ្រប់គ្នាមានការសាមគ្គីហើយសាមគ្គីនេះយើងធ្វើជារៀងរាល់ឆ្នាំណាយើងធ្វើជារៀងរាល់ឆ្នាំការសាមគ្គីហ្នឹងគឺជាប្រភពជាហេតុដែលនាំមកនៅសេចក្តីសុខណាញាតិញោមបើសិនជានៅក្នុងសង្គមជាតិមួយនៅក្នុងប្រទេសជាតិមួយនៅក្នុងភូមិឃុំមួយណាបាត់បង់នៅការសាមគ្គីអានឹងសេចក្តីសុខហ្នឹងក៏វាកាត់បន្ថយទៅតាមនឹងណាអញ្ចឹងឃើញញាតិញោមធ្វើនេះជាការល្អនៅក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងតាក់ទងអំពីណារឿងសាមគ្គីធម៌ណាសាមគ្គីធម៌ឬក៏ធម៌ដែលនាំឲ្យពុទ្ធបរិស័ទនឹករលឹកគ្នាទៅវិញទៅមកហ្នឹងព្រះអង្គសម្ដែងថាមាន5យ៉ាងអំពីសារនីយធម៌ណាញាតិញោមណាអំពីសារនីយធម៌ហ្នឹងគឺមានន័យថាធម៌ដែលនាំឲ្យយើងនឹករលឹកគ្នាទោះបីជាទៅណាដល់ទីណាអីទីណាក៏ដោយយើងណាមានការនឹករលឹកគ្នាជាដើមទី1ព្រះអង្គសម្ដែងថាណាមេត្តាកាយកម្មណាមេត្តាកាយកម្មហ្នឹងគឺជាការសម្ដែងនៅណាមេត្តាធម៌ញាតិញោមតាមអំពើទៅតាមផ្លូវកាយណាអំពើទៅតាមផ្លូវកាយដូចយើងជួយសង្គ្រោះគ្នាទៅវិញទៅមកញាតិបងប្អូនមានទុក្ខធុរៈមានណាលំបាកអីហ្នឹងយើងជួយគ្នាណាញាតិភូមិផងរបងជាមួយគ្នាគាត់មានទុក្ខធុរៈអីយើងទៅជួយគាត់អាហ្នឹងព្រះអង្គសម្ដែងថាធម៌ហ្នឹងដែលធ្វើឲ្យគេចងចាំយើងញាតិញោមឧទាហរណ៍ថាយើងមានរវល់យើងមានអីចឹងទៅគេមកជួយយើងថ្ងៃក្រោយណាយើងមានរវល់អីគេទៅវិញទៅមកចឹងធម៌ហ្នឹងវាមានទំនាក់ទំនងគ្នាទី1គឺមេត្តាកាយកម្មណាមេត្តាកាយកម្មហ្នឹងគឺការអនុគ្រោះដោយញាតិមិត្តបងប្អូនហ្នឹងប្រកបដោយចិត្តមេត្តាណាប្រកបដោយចិត្តមេត្តាមិនមិនមិនគិតអាក្រក់មិនចង់ឲ្យញាតិរបស់យើងនឹងមានសេចក្តីទុក្ខលំបាកហើយអនុគ្រោះគាត់នឹងដោយចិត្តពិតប្រាកដមែនតែនណាដោយចិត្តពិតប្រាកដមែនតែនដោយកាលពីសម័យព្រះណាពពោធិសត្វព្រះអង្គធ្លាប់កើតធ្លាប់កើតជាសត្វជ្រូកណាញោមសត្វជ្រូកព្រៃសត្វជ្រូកព្រៃហ្នឹងវាវង្វេងញាតិញោមវង្វេងដូចថាវង្វេងវងទៅទៅតែឯងអញ្ចឹងទៅវិច័យដនអីមានជាងឈើជាងឈើម្នាក់ហ្នឹងគាត់ឃើញសត្វជ្រូកព្រៃអញ្ចឹងទៅក៏យកមកចិញ្ចឹមហើយសត្វហ្នឹងឆ្លាតណាញាតិញោមឆ្លាតណាហើយជាងឈើហ្នឹងគាត់តែងតែធ្វើដំណើរទៅមកកាត់ផ្លូវហ្នឹងជ្រូកហ្នឹងទៅតាមជាងឈើហ្នឹងរហូតដល់ពេលដែលជ្រូកហ្នឹងធំឡើងដើរទៅតាមផ្លូវដែលចំណាំទៅដើរហ្នឹងក៏ឃើញពពួកញាតិរបស់ខ្លួនឃើញពពួកសត្វជ្រូកដតីហ្នឹងអញ្ចឹងក៏ស្គាល់ញាតិញោមពពោធិសត្វព្រះអង្គចាប់ផ្ដើមសួរនាំអីទៅថាម៉េចក៏ជ្រូកទាំងអស់ហ្នឹងមានរូបរាងស្គមស្គាំងម៉េចណាសួរអញ្ចឹងពពោធិសត្វសួរថាពពួកជ្រូកដតីនៅក្នុងព្រៃហ្នឹងមិនក៏ស្គមស្គាំងណាអត់មានចំណីណាបរិភោគឬក៏យ៉ាងណាពពួកជ្រូកដែលជាញាតិនោះតបទៅថាតាមពិតចំណីមិនខ្វះទេនៅក្នុងព្រៃតែថាដោយសារតែមានខ្លាកាចមួយណាតែងតែចេញមកចាប់មកគំរាមកំហែងមកស៊ីពពួកជ្រូកហ្នឹងអញ្ចឹងធ្វើឲ្យជ្រូកទាំងអស់ហ្នឹងអត់ហ៊ានចេញមករកចំណីទេញាតិញោមណាអត់ហ៊ានចេញមករកចំណីញាតិញោមដឹងហើយប្រភេទណាកំណើតជាសត្វជ្រូកហ្នឹងទៅមានណាជ្រូកអាចខំឈ្នះខ្លាទេណាអត់ទេអញ្ចឹងខ្លាចញាតិញោមខ្លាចប្រភេទពួកសត្វខ្លាហ្នឹងចេញមកខំចេញមកសម្លាប់អីជាដើមអញ្ចឹងទៅអញ្ចឹងជ្រូកហ្នឹងស្គមញាតិញោមនៅក្នុងព្រៃហ្នឹងពពោធិសត្វព្រះអង្គចេះតែគិតថាអូញាតិរបស់អញបើសិនជានៅអញ្ចឹងទៀតអត់កើតទេណាបើបដោយឲ្យនៅតែអញ្ចឹងទៀតទោះបីជាមិនត្រូវសត្វខ្លានឹងខំស្លាប់ក៏គង់តែងាប់ដោយសារដាច់ពោះដែរ ព្រោះអត់ហ៊ានចេញមករកចំណីញាតិញោមចេះតែខ្លាចណាចេះតែខ្លាចសត្វសត្វខ្លាហ្នឹងអញ្ចឹងទៅពពោធិសត្វទៅវិញហ្នឹងសុំសុំម្ចាស់របស់ខ្លួនដែលជាជាងឈើហ្នឹងសុំដែលសុំថាឥឡូវនេះខ្ញុំសុំមកនៅជាមួយញាតិរបស់ខ្ញុំវិញដែលញាតិរបស់ខ្ញុំហ្នឹងណាបានរកឃើញហើយពួកគេកំពុងតែមានទុក្ខលំបាកណាពពោធិសត្វណាញាតិញោមសូម្បីតែព្រះអង្គកើតជាសត្វតិរិឆានកើតជាសត្វជ្រូកណាជាកំណើតមិនមែនកំណើតជាមនុស្សទេប៉ុន្តែព្រះអង្គមានការអនុគ្រោះចំពោះពពួកញាតិណាព្រះអង្គចង់ជួយពពួកញាតិអីជាដើមអញ្ចឹងទៅអញ្ចឹងក៏នៅត្រឡប់មកនៅជាមួយក្រុមពួកជ្រូកនឹងវិញហើយណាពពោធិសត្វរៀបចំក្បួនណាញោមរៀបចំក្បួនប្រយុទ្ធជាមួយសត្វសត្វខ្លាណាបិឆោតឲ្យសត្វខ្លានឹងមកទៅហើយពពោធិសត្វចូលទៅក្នុងអណ្ដូងណាចូលទៅក្នុងអណ្ដូងហើយណាអណ្ដូងហ្នឹងវាសិតតែផុកបិឆោតឲ្យសត្វខ្លាហ្នឹងហក់ទៅខំពពោធិសត្វទៅវាជាប់ទៅក្នុងផុកហ្នឹងណាឲ្យពពួកជ្រូកដតីដតីហ្នឹងនាំគ្នាណាមកខំមកឈ្មោះមកណាធ្វើយ៉ាងម៉េចឲ្យសត្វខ្លាហ្នឹងវាចាញ់ពីព្រោះកម្លាំងសាមគ្គីញាតិញោមសត្វខ្លាតែមួយហើយពពួកជ្រូកច្រើនគ្នាហ្នឹងដោយសារតែការសាមគ្គីហ្នឹងចុងក្រោយហ្នឹងពពួកជ្រូកទាំងអស់ហ្នឹងអាចយកឈ្នះណាអាចយកឈ្នះសត្វខ្លាបានញាតិញោមអាហ្នឹងដោយសាររឿងសាមគ្គីហ្នឹងញាតិញោមណាវាមិនអាស្រ័យដោយសារតែយើងណាតុនខ្សោយអីយ៉ាងណាទេបើយើងតុនខ្សោយប៉ុន្តែយើងមានការសាមគ្គីគ្នាល្អប្រសើរទៅអាហ្នឹងវាជារឿងល្អហើយដូចញាតិញោមទាំងអស់គ្រប់គ្នានៅក្នុងទីនេះអញ្ចឹងណាបើសិនជាយើងពឹងផ្អែកថាលុយកាក់ណាញាតិញោមណាមួយចេញផ្ដាច់មុខដូចពិធីបុណ្យតាមផ្ទះប្រហែលជាអត់ងាយទេប៉ុន្តែយើងបានចូលគ្នាបន្តិចម្នាក់បន្តិចម្នាក់អញ្ចឹងទៅកើតមាននៅពិធីបុណ្យនេះឡើងនឹងរឿងសាមគ្គីទី1ព្រះអង្គសម្ដែងអំពីណាមេត្តាកាយកម្មទី2ព្រះអង្គសម្ដែងអំពីមេត្តាវចីកម្មការប្រើប្រាស់ពាក្យសម្ដីឯងញោមណាតាមរយៈការប្រើប្រាស់ពាក្យសម្ដីហ្នឹងយើងពាក្យសម្ដីយើងបែងចែកទី1រឿងការមិនជេរបតិចណាមិនជេរបតិចដូចថាប្រើពាក្យពីរោះពិសាល្អប្រសើរចំពោះគ្នានឹងគ្នាជាដើមអញ្ចឹងទៅណាដោយយើងជាក្មេងយើងស្គាល់ចាស់ទុំមិនប្រើពាក្យគំរោះគំរើយអីជាដើមអញ្ចឹងណាយោមណាឧទាហរណ៍សំបីតែអាត្មាភាពផ្ទាល់ក្តីជាប្រសង់ពុទ្ធបរិស័ទញាតិញោមគោរពឯប៉ុន្តែក្នុងភាពអាត្មាជាក្មេងពេលខ្លះមិនអាចនៅទៅគំរោះគំរើយដាក់ញាតិញោមចាស់ចាស់បានទេអាហ្នឹងវាត្រូវអញ្ចឹងដែលយើងត្រូវមានការអោនលំទោនខ្លះណាហើយមួយទៀតគឺមិននិយាយឲ្យអ្នកដតីហ្នឹងខាតប្រយោជន៍ណាមិននិយាយឲ្យអ្នកដតីហ្នឹងខាតប្រយោជន៍បាត់បង់ប្រយោជន៍ដោយសារខ្លួនអីជាដើមអញ្ចឹងហើយនៅតកតងកតានៃការប្រើប្រាស់ពាក្យសម្ដីហ្នឹងសាហាវណាញាតិញោមណាពាក្យសម្ដីហ្នឹងអាចធ្វើឲ្យអ្នកដតីហ្នឹងត្រូវមករងទុក្ខដោយសារយើងអាចធ្វើឲ្យអ្នកដតីហ្នឹងស្លាប់ដោយសារយើងក៏មានដែរណាពាក្យសម្ដីហ្នឹងអណ្ដាតហ្នឹងវាអត់ឆ្អឹងទេប៉ុន្តែណាអាចសម្លាប់មនុស្សបានញាតិញោមធ្លាប់ឮទេគេថាអណ្ដាតអត់ឆ្អឹងប៉ុន្តែអាចសម្លាប់មនុស្សបានណាដូចរឿងហងទាំងពីរនោះញាតិញោមណាស្រឡាញ់គ្នាណានៅរហូតដល់ប្រាថ្នាដើម្បីឲ្យនៅជាមួយគ្នាបានកើតមកជាប់ជាមួយគ្នាអីតែចុងក្រោយណានៅចាញ់ឧបាយគេបំបែកដោយផ្សារតែពាក្យសម្ដីណាដូចញាតិញោមទាំងអស់គ្រប់គ្នាជាញាតិជាមិត្តអីអញ្ចឹងណាបើយើងអត់បានសូវនិយាយទល់មុខគ្នាមិនសូវបានទំនាក់ទំនងគ្នាហើយណាស្រាប់តែឮពាក្យសម្ដីពីនេះពីនោះមកយូរយូរទៅយើងអន់ចិត្តគ្នាវាទៅជាបែកបាក់សាមគ្គីគ្នាអញ្ចឹងកាលដែលពុទ្ធបរិស័ទល្អក៏បីនិយាយ ណាជាមួយញាតិមិត្តបងប្អូននឹងប្រកបណាដោយមេត្តាវិជ័យកម្មណា ពលគឺពាក្យសម្ដីដ៏ល្អប្រសើរ មិននិយាយណាញុះញង់ មិនឲ្យណាញាតិមិត្តរបស់យើងនឹងបាត់បង់ប្រយោជន៍ ខាតបង់ប្រយោជន៍ ឬក៏រងទុក្ខលំបាកដោយសារតែការពោលនៅពាក្យសម្ដីរបស់យើងនឹង។ ទី2ណាញោម ទី1កាយកម្មធ្វើល្អទៅតាមផ្លូវកាយ ទី2វិជ័យកម្មល្អទៅតាមរយៈពាក្យសម្ដី ហើយទី3មេត្តាមនោកម្ម។ ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្រប់គ្នា មេត្តាមនោកម្មនេះសំដៅទៅលើចិត្តណា ចិត្តរបស់យើងនឹងដូចថាមានចិត្តគិតចង់ឲ្យញាតិមិត្តរបស់យើង ចង់ឲ្យអ្នកនៅជុំវិញខ្លួនរបស់យើងនឹងមានសេចក្តីសុខដោយសារយើងណា។ យើងមិនគិតដើម្បីព្យាបាទចង់អាឃាត ឬក៏ចង់ឲ្យអ្នកដទៃនឹងត្រូវមកស្លាប់ ត្រូវណាមកលំបាកអីជាដើមដោយសារយើងណាញាតិញោមណា គ្រាន់តែគិតល្អធ្វើល្អអីជាដើមអញ្ចឹងទៅកណានឹង។ ទី3ទី4ណា ព្រះអង្គសម្ដែងអំពីសាធារណភោគីណា។ សាធារណភោគីហ្នឹងគឺសំដៅទៅដល់ពុទ្ធបរិស័ទញាតិញោមដែលជាញាតិជាមិត្តហ្នឹង យើងចេះចែករំលែកគ្នាណាញាតិញោមណា មានបន្តិចបន្តួចអីយើងចែករំលែកគ្នាណា សង្គ្រោះគ្នាអីជាដើម អាហ្នឹងជារឿងល្អដែលធ្វើឲ្យទៅដល់ទីណាយើងនៅតែនឹកឃើញគ្នា នៅតែចងចាំគ្នា។ បើអត់មានការចែករំលែក អត់មានការគិតល្អ អត់មានការនិយាយល្អ អត់មានការធ្វើល្អទេ យើងអត់អាចចងចាំគ្នាបានទេញាតិញោមណា។ ដូចញាតិញោមទាំងអស់គ្រប់គ្នាអញ្ចឹង នៅក្នុងពេលនេះ ដោយសារតែទម្លាប់របស់យើងឲ្យតែដល់ថ្ងៃដល់ពេលអីចឹងទៅ យើងតែងតែបបួលគ្នាមកធ្វើបុណ្យណា មកធ្វើបុណ្យនៅទីនេះ ហើយជាការចំណាំញាតិមិត្តរបស់យើងនៅក្នុងភូមិណា លេខ8ក្តីណា លេខ7លេខ9អីក្តីជាដើមហ្នឹង គឺយើងណាតែងតែចំណាំថាដល់ពេលវេលាលោកអាចារ្យណា លោកអ៊ំគណៈកម្មការអីគាត់បបួលមកបំពេញបុណ្យកុសល យើងមកជាមួយគាត់ យើងតែងតែមកចូលរួមធ្វើណា។ អញ្ចឹងព្រះអង្គសម្ដែងអំពីសាធារណភោគីហ្នឹង គឺសំដៅទៅដល់ណាការដែលពុទ្ធបរិស័ទហ្នឹងចេះចែករំលែកនៅណាអ្វីអ្វីគ្រប់យ៉ាងដែលយើងអាចចែករំលែកបានណា។ ដូចឧទាហរណ៍ថាយើងរស់នៅជាមួយគ្នា ឬក៏យើងនៅផ្ទះចិត្តគ្នា ញាតិញោមដឹងស្រាប់ហើយណា ដំណាំណាផ្លែផ្កាអីជាដើមបន្តិចបន្តួចហ្នឹងក៏ណាពីដើមមកដូចថាសឹងតែថាជុំវិញផ្ទះហ្នឹងវាអត់ចាំបាច់ទៅផ្សារទៅអីទេញាតិញោមណា មានសពគ្រប់ បើចង់ហូបចង់ពិសាអីជាដើមអញ្ចឹងទៅ យើងអាចណាទៅសុំគ្នាឬក៏អីជាដើមអញ្ចឹងណាណា។ ទោះបីជាថាបច្ចុប្បន្ននេះសម័យកាលវាផ្លាស់ប្ដូរអីក៏ពិតមែន ប៉ុន្តែចង់បញ្ជាក់ញាតិញោមណាពុទ្ធបរិស័ទឲ្យមាននៅការចែករំលែកណា ឲ្យមាននៅការចែករំលែកគ្នា។ ហើយណាទី5 ព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអំពីណាសីលសមញ្ញតា។ សីលសមញ្ញតាហ្នឹងសំដៅទៅដល់ញាតិមិត្តបងប្អូនដែលរស់នៅជាមួយគ្នាហ្នឹង គឺមានសិលស្មើគ្នាណាញាតិញោម។ ដូចញាតិញោមទាំងអស់គ្រប់គ្នាជាអ្នករក្សាសិល5 សិល5មានអីខ្លះញោមណា? សិល5មានទី1មិនសម្លាប់សត្វ ទី2មិនយកទ្រព្យអ្នកដទៃ ទី3មិនប្រព្រឹត្តខុសណាប្រពន្ធកូនអ្នកដទៃ ទី4មិនពោលពាក្យកុហក ទី5មិនសែបគ្រឿងស្រវឹងណា។ ឃើញទេ អឺសិល5នឹងឧទាហរណ៍ថាយើងជាអ្នករក្សាសិលទាំងអស់គ្នា ហើយញាតិញោមជឿទេថាបើសិនជាយើងគ្រប់គ្នារក្សាសិលទាំង5នឹងបានណា មនុស្សយើងអត់ចេះឆ្លោះគ្នាទេញាតិញោម ជឿអត់? ជឿអត់ ណាឲ្យតែរក្សាសិលទាំង5នឹងបានអាត្មាគិតថាមនុស្សអត់ឆ្លោះគ្នាទី1មិនសម្លាប់សត្វមិនកាប់សម្លាប់គ្នាអញ្ចឹងទៅល្អហើយទី2យើងអត់ណាគិតរំពៃតែចង់បានទ្រព្យរបស់អ្នកដតីអីជាដើមអញ្ចឹងណាណាហ្នឹងវាជារឿងល្អប្រសើរប្រពន្ធកូនអ្នកដតីក៏យើងមិនប៉ះពាល់អញ្ចឹងកម្រិតនៃសិលព្រះអង្គបែងចែកញាតិញោមព្រះអង្គបែងចែកហ្នឹងត្រង់ដែលថាព្រះអង្គមិនឲ្យតម្លៃលើរឿងកាមគុណទេប៉ុន្តែព្រះអង្គយល់អំពីសេចក្តីប្រាថ្នារបស់សត្វដូចថាញាតិញោមពុទ្ធបរិស័ទអញ្ចឹងដែលយើងអាចណាយើងអាចសែបកាមអីជាមួយប្រពន្ធជាមួយអីបានប៉ុន្តែមិនឲ្យប៉ះពាល់អ្នកដទៃណាប្រពន្ធកូនអ្នកដទៃហ្នឹងគឺអត់ទេហ្នឹងព្រះអង្គយល់អំពីកម្រិតនៃណាសត្វហ្នឹងហើយបើសិនជាយើងឡើងទៅដល់សិល8អីទៅវាមានការលះច្រើនជាងនឹងឡើងទៅដល់អត្តរេកសិលសិល10អីជាដើមវាមានការលះជាងនឹងរហូតដល់បើសិលដូចអ្នកបួសដូចអាត្មាភាពដូចអីជាដើមអាហ្នឹងវាមានការលះច្រើនជាងនឹងទៅទៀតហ្នឹងកម្រិតនៃណាសពសត្វហ្នឹងព្រះអង្គយល់អំពីអព្យាស្រ័យណាព្រះអង្គយល់អំពីអព្យាស្រ័យនៃសត្វលោកតែថាចុងក្រោយគឺព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាណាបុគ្គលដែលអាចរាប់អានគ្នាបុគ្គលដែលអាចរលឹកគ្នាណាហើយបង្កើននៅចំណងសាមគ្គីភាពទៅបានចុងក្រោយព្រះអង្គសម្ដែងថាបុគ្គលទាំងហ្នឹងតើតែមានសិលស្មើគ្នាតើតែជាអ្នករក្សាសិលណាញោមណាឧទាហរណ៍បើអ្នករក្សាសិលណាញាតិមិត្តរបស់យើងជាអ្នករក្សាសិលទៅហើយយើងអត់រក្សាសិលផងនៅជាមួយគ្នាកើតទេកើតអត់ណាឧទាហរណ៍ថាប្រសិនបើណាប្រសិនបើនៅក្នុងចំណុំចំណោមដែលទីហ្នឹងសម្បូរទៅដោយមនុស្សល្អអាត្មាជឿថាយូរយូរទៅយើងនឹងរៀនទម្លាប់មនុស្សល្អប៉ុន្តែប្រសិនបើយើងទៅនៅក្នុងវងចោលប្រសិនបើយើងទៅនៅទីកន្លែងដែលមិនល្អប្រសើរណាយូរយូរទៅទម្លាប់ហ្នឹងវាទាញញាតិញោមដូចណាពពោធិសត្វណាព្រះអង្គធ្លាប់កើតចឹងនៅក្នុងណាវងត្រកូលខ្លះក៏ល្អក្នុងវងត្រកូលខ្លះក្នុងជាតិខ្លះក៏មិនល្អចឹងទៅណាប៉ុន្តែយ៉ាងណាព្រះអង្គតែងតែដឹកនាំញាតិរបស់ព្រះអង្គឲ្យជាអ្នកធ្វើនៅអំពើល្អជាអ្នកធ្វើនៅសេចក្តីល្អណាដើម្បីបានជាគុណជាប្រយោជន៍ព្រះអង្គកើតនៅក្នុងជាតិណាក៏ដោយញាតិញោមណាសត្វស្វាក្តីសត្វគោសត្វជ្រូកនិងកំណើតសត្វជាច្រើនពពោធិសត្វព្រះអង្គធ្លាប់កើតណាប៉ុន្តែក្នុងកំណើតជាសត្វតិរិឆានហ្នឹងគឺព្រះអង្គមានគោលដៅដើម្បីណាដឹកនាំណាដើម្បីដឹកនាំឲ្យញាតិរបស់ព្រះអង្គហ្នឹងគឺធ្វើនៅអំពើល្អណាធ្វើនៅសេចក្តីល្អជាដើមអាហ្នឹងជារឿងមួយដែលណាដែលពុទ្ធបរិស័ទគួរសិក្សាតាមគួរយល់ដឹងញាតិញោមណាគួរយល់ដឹងហើយបើសិនជាទៅមុខទៅយើងគ្រប់គ្នាលែងរក្សាសិលទៅមុខទៅយើងគ្រប់គ្នាលែងដូចថាយើងចាប់ផ្ដើមគិតតែពីរឿងប្រយោជន៍ផ្ទាល់ខ្លួនយូរយូរទៅអត់មានការសាមគ្គីទេចឹងបានព្រះអង្គសម្ដែងថាដើម្បីឲ្យមានចំណងសាមគ្គីនឹងទៅបានតើតែមានធម៌ទាំង5ហ្នឹងណាចាំហ៎ញោមធម៌ទាំង5ហ្នឹងទី1ធ្វើល្អដាក់គ្នាដោយកាយកម្មអំពើទៅតាមផ្លូវកាយទី2ពាក្យសម្ដីណាការនិយាយស្ដីជាមួយគ្នានឹងប្រកបទៅដោយមេត្តាមេត្តាល្អចឹងទៅទី3កាលដែលយើងរស់នៅជាមួយគ្នានឹងការគិតល្អគិតល្អដាក់គ្នាណាញាតិញោមដូចញាតិញោមជាញាតិមិត្តនៅក្នុងភូមិជាមួយគ្នាចឹងយើងគិតល្អណាដាក់គ្នាអនុគ្រោះគ្នាជាដើមអាហ្នឹងដើម្បីឲ្យមានចំណងសាមគ្គីហើយទី4ព្រះអង្គសម្ដែងថាដើម្បីឲ្យមានចំណងសាមគ្គីហើយយើងទៅណាក៏ដោយនឹករលឹកដល់គ្នាតតែយើងចេះចែករំលែកគ្នាណាចែករំលែកដូចថារឿងតិចតួចឡើងណាចាប់ពីរឿងតិចតួចឡើងដែលយើងអាចណាចែករំលែកគ្នាបានណាញោម ហ្នឹងហើយពីសម័យដើមអាត្មាលើកបន្តិចទៅដែលញាតិញោមចាស់ចាស់អាចយល់ច្បាស់ថាពីសម័យដើមដែលថាការសាមគ្គីហ្នឹងវាល្អប៉ុន្តែមកដល់សម័យក្រោយមកដូចថាចាប់ផ្ដើមផ្ទះអ្នកណាផ្ទះអ្នកហ្នឹងហ៎ញោមអត់ដូចមុនណាថាពីដើមវាមានការសាមគ្គីគ្នាល្អបើពេលក្រោយមកទៅចាប់ផ្ដើមគម្លាតម្ដងបន្តិចម្ដងបន្តិចអញ្ចឹងវាអាចផ្លាស់ប្ដូរទៅតាមសម័យកាលតែគ្រាន់តែចង់បញ្ជាក់ញាតិញោមថាយើងកុំយើងត្រូវរស់នៅហ្នឹងមានការចែករំលែកគ្នាណាហើយកត្តានៃកម្រិតនៃជីវភាពហ្នឹងអត់ដូចគ្នាទេញាតិញោមខ្លះទៅក៏គាត់ដូចថាមានកូនចៅគាត់ធូរធាទៅកម្រិតជីវភាពលុយកាក់របស់គាត់ក៏វាអត់សូវលំបាកអញ្ចឹងទៅញាតិញោមខ្លះទៀតក៏កម្រិតជីវភាពហ្នឹងវាលំបាករឿងលុយកាក់ហ្នឹងវាអញ្ចឹងហើយញាតិញោមតែយ៉ាងណាចង់ឲ្យញាតិញោមមានការគិតល្អហើយចែករំលែកគ្នាណាហើយចុងក្រោយបងសំដែងឲ្យមានសិលស្មើគ្នាហ្នឹងញាតិញោមណាជាអ្នករក្សាសិលដោយល្អប្រសើរអញ្ចឹងទៅអាហ្នឹងវាមានសេចក្តីសុខហើយញាតិញោមណាយើងធ្វើបុណ្យខ្ញុំធ្វើបុណ្យប្រាថ្នាចង់បានអីញោមចង់បានសុខហ្នឹងហើយលោកគ្រូអគ្គបណ្ឌិតបុត្រសវង្សគាត់តែងតែលើកឡើងថាណាបើយើងចង់បានសុខតើតែយើងឲ្យសុខអ្នកដទៃណាពពុទ្ធព្រះអង្គសំដែងដែរសេចក្តីសុខដែលកើតឡើងហ្នឹងតើតែយើងមានការអនុគ្រោះមានការសង្គ្រោះដល់អ្នកដទៃញាតិញោមបើយើងអត់ឲ្យសុខដល់អ្នកដទៃទេយើងក៏អត់អាចមានសេចក្តីសុខណាអត់អាចមានសេចក្តីសុខខ្លួនឯងហើយធ្វើបុណ្យរួមគ្នាតទៅមុខទៀតជាតិក្រោយកើតមកវាកៃលោបានជាញាតិជាមិត្តនឹងគ្នាទៀតណាញាតិញោមអត់មានប្រាថ្នាស្មើលាគ្នាទេណាប្រាថ្នាឲ្យជួបគ្នាតទៅមុខទៀតទៅប៉ុន្តែមានណាញាតិញោមពេលខ្លះខឹងស្អប់គ្នាកាប់ថ្មចំណាំកើតជាតិណាណាកុំឲ្យជួបទៀតក៏មានណាប៉ុន្តែថាបានល្អជាមួយគ្នាហើយក៏សូមឲ្យញាតិញោមធ្វើបុណ្យរួមគ្នាធ្វើបុណ្យរួមគ្នាតទៅមុខទៀតដើម្បីណាពេលក្រោយទៅយើងបានជួបគ្នាទៀតពុទ្ធសាសនាព្រះអង្គសម្ដែងថាមនុស្សដែលកើតមកនៅក្នុងលោកនេះវាសុទ្ធតែមានទំនាក់ទំនងគ្នាណាមិនថាជាមិត្តជាញាតិជាមិត្តជាម្ដាយឪពុកជាណាសាច់ថ្លៃអីជាដើមជាបងជាប្អូនឬក៏ជាសត្រូវអីជាដើមហ្នឹងគឺវាសុទ្ធតែមានទំនាក់ទំនងគ្នាដូចណាញាតិញោមបានកើតមកជាញាតិមិត្តគ្នាហ្នឹងវាសុទ្ធតែអាស្រ័យដោយបុណ្យហ្នឹងបានធ្វើរួមគ្នាពីមុនមកណាញាតិញោមដោយការដែលមានសទ្ធាស្មើគ្នាមានសិលស្មើគ្នាមានចាគៈស្មើគ្នាជាដើមសទ្ធាហ្នឹងគឺការជឿណាសទ្ធាដែលយើងជ្រះថ្លានៅក្នុងពុទ្ធសាសនាអីជាដើមជឿទៅលើការត្រាស់ដឹងឡើងនៅរបស់ព្រះសម្មាសម្ពុទ្ធជឿថាសត្វលោកនឹងប្រព្រឹត្តទៅតាមកម្មជឿលើកម្មលើផលរបស់កម្មជាដើមហើយណាការដែលយើងមានសិលស្មើគ្នាដូចលើកឡើងពីខាងដើមអញ្ចឹងហើយមានចាគៈចាគៈហ្នឹងសំដៅទៅដល់ការបរិច្ចាគណាញាតិញោមណាបរិច្ចាគដូចយើងរាល់ថ្ងៃបើនិយាយពីការលះវិញយើងលះក្នុងកម្រិតណាក៏ដោយប៉ុន្តែមិនដូចពុទ្ធទេព្រះសម្មាសម្ពុទ្ធព្រះអង្គលះសពគ្រប់បែបយ៉ាងសូម្បីតែជីវិតណាញាតិញោមណាឲ្យយើងលះដូចពុទ្ធលះមិនបានទេអញ្ចឹងបាននៅក្នុងទានដែលញាតិញោមតែងតែសូត្រណាបារមី30ណាមានទានពីខាងដើមអ៊ីតិបេទានបារមីទានឧបបារមីទានបរមត្ថបារមីញាតិញោមយល់ទេយល់សូត្ររាល់ថ្ងៃយល់ទេទានបារមីហ្នឹងសំដៅដល់ញាតិញោមចេះឲ្យទានចែករំលែករំលាក់រំលែកបន្តិចតួចឬក៏អមិសទានអីជាដើមដល់ពេលទានឧបបារមីសំដៅទៅដល់ណាកាលដែលយើងហ៊ានលះបង់សូម្បីតែអវយវៈរបស់យើងឲ្យទៅជាទាន ប៉ុន្តែរាល់ថ្ងៃមិនទាន់មានអ្នកធ្វើបានទេណាយើងបានតែកម្រិតទានទី1ទេគឺទានបារមីដូចការលះបង់ទ្រព្យសម្បត្តិអីមួយចំនួនដើម្បីធ្វើជាទានដល់ពេលទានឧបបារមីលះបង់អាយុលះបង់អវយវៈដូចថាបើគេត្រូវការកលៀនយើងហ៊ានបរិច្ចាគកលៀនឲ្យគេទេហ៊ានទេណាអត់ទេប៉ុន្តែអាចក្នុងករណីហ៊ានប្រសិនបើបុគ្គលនឹងជាទីស្រឡាញ់របស់យើងប៉ុន្តែបើនៅសុកសុកយកតែយកកលៀនឲ្យគេដូចទៅមួយរួចទេណាណាអញ្ចឹងបានកម្រិតនៃការឲ្យទានហ្នឹងព្រះអង្គបែងចែកអញ្ចឹងអញ្ចឹងទានឧបបារមីគឺលះបង់អវយវៈណាញាតិញោមដូចឧទាហរណ៍ថាកែវភ្នែកញាតិញោមហ៊ានបរិច្ចាគកែវភ្នែកឲ្យគេទេណាអត់អត់ហ៊ានទេណាហ្នឹងហើយទានបារមត្ថបារមីហ្នឹងគឺសំដៅទៅដល់ការលះបង់ជីវិតហ្នឹងឲ្យទៅជាទាននេះគ្មានអ្នកណាធ្វើបានទេក្រៅពីព្រះពុទ្ធណាអញ្ចឹងព្រះអង្គសន្សំសាងនៅបារមីធម៌ហ្នឹងគឺសំខាន់ណាស់ញាតិញោមគ្រាន់តែរឿងទានយើងគិតថាទានស្រួលធ្វើណាញាតិញោមប៉ុន្តែបើគិតមែនទែនអត់ស្រួលប្រហែលទេយើងអាចលះបង់បរិច្ចាគក្នុងកម្រិត1កម្រិត2អីជាដើមប៉ុន្តែដល់ពេលចាប់ផ្ដើមពីការលះបង់នៅអវយវៈទៅយើងដូចតឹងណាឲ្យលះបង់នឹងពិបាកឲ្យទម្រាំតែឲ្យលះបង់នៅអាយុជីវិតដើម្បីណាបានជាទានទៅទៀតដូចធ្វើមិនបានញាតិញោមណាហើយព្រះសម្មាសម្ពុទ្ធព្រះអង្គលះអស់ហើយញាតិញោមក្នុងណារឿងប្រវត្តិរឿងរ៉ាវនៅក្នុងពវេសន្តរជាដកអីញាតិញោមគិតមើលយើងលះមិនដូចព្រះអង្គទេណាយើងរាល់ថ្ងៃញាតិញោមចេះជាប់ចម្ពាក់រឿងណាណារឿងកូនរឿងចៅជាប់ចម្ពាក់រឿងណាទ្រព្យសម្បត្តិរបស់ជាទីស្រឡាញ់អីជាដើមប៉ុន្តែព្រះសម្មាសម្ពុទ្ធព្រះអង្គណាលះបង់អស់ញាតិញោមកើតក្នុងកំណើតជាតិណាណាក៏ដោយព្រះអង្គលះបង់ដោយតកតងនឹងប្រវត្តិរឿងរ៉ាវពវេសន្តរដែលញាតិញោមតែងតែស្ដាប់តែងតែសិក្សាមកអញ្ចឹងថាព្រះអង្គលះសពគ្រប់បែបយ៉ាងណារហូតដល់ត្រូវពួកអ្នកស្រុកពួកប្រជារាស្ត្រហ្នឹងដូចថាបាតុកម្មញាតិញោមនិយាយភាសាឲ្យស្រួលស្ដាប់ឲ្យថាបាតុកម្មឲ្យពវេសន្តរហ្នឹងចេញពីនគរទៅដោយសារអីដោយសារឲ្យទានដំរីមង្គលគេនោះឲ្យទានទៅដូចថាប្រជារាស្ត្រគេអន់ចិត្តគេបាតុកម្មឲ្យណាតួអង្គពពោធិសត្វហ្នឹងចេញទៅទៅទៅនៅក្នុងព្រៃហ្នឹងយកកូន2នាក់ណាមួយប្រពន្ធប៉ុនកូនហ្នឹងត្រូវឲ្យទៅតាជជក់ទៀតលះបង់និយាយទៅថាគេសុំអីក៏ឲ្យដែរញាតិញោមណាបងលះបង់សំបីតែប្រពន្ធសំបីតែកូនអាយុជីវិតអវយវៈបងលះបង់ណាសពគ្រប់បែបយ៉ាងប៉ុន្តែយើងរាល់ថ្ងៃណាយើងអត់អាចលះបង់បានឧទាហរណ៍បើគេសុំកូនឲ្យទៅគេទេអត់ទេណាណាអាត្មាជឿថាអត់អញ្ចឹងហើយដោយសារកូនយើងស្រឡាញ់ណាណាទោះបីមានក្រអីនៅតែប្រឹងទ្រាំចិញ្ចឹមកូនហ្នឹងឲ្យតែបានធំអត់គិតទេណាគេមកសុំកូនតែណាទៅហ៊ានឲ្យណោះវាមានដែរប៉ុន្តែភាគរយណាតិចតួចបំផុតណាហើយឧទាហរណ៍ថាបើគេមកសុំប្រពន្ធឬក៏សុំប្តីយើងលះបង់ឲ្យគេទេញោមណាអត់ទេណាញាតិញោមស្ដាប់បានទេនោះខាងនោះស្ដាប់បានទេឧទាហរណ៍ថាប្រសិនបើគេមកសុំប្តីសុំប្រពន្ធយើងណាលះបង់ឲ្យគេបានទេអត់ទេអឺថ្ងៃមុនអាត្មាសួរញោមម្នាក់សួរគាត់អញ្ចឹងហើយគាត់ថាដេចគុណកុំថាទៅលះបង់តែប្តីលួចទៅនេះទៅនោះហ្នឹងមិនឲ្យទៅផងវាអញ្ចឹងហើយចុះតម្រាំតែយើងត្រូវលះបង់ អ្នកប្តីប្រពន្ធកូនឲ្យអ្នកដទៃវាធ្វើអត់បានអញ្ចឹងកម្រិតនៃការលះបង់ហ្នឹងវាផ្សេងផ្សេងពីគ្នាញាតិញោមណាណាផ្សេងផ្សេងពីគ្នាតែជារួមដែលពធទេសនាសម្ដែងក្នុងថ្ងៃនេះគឺចង់បញ្ជាក់លើកឡើងអំពីរឿងសាមគ្គីធម៌ណាសាមគ្គីហ្នឹងគឺប្រែមកថាការប្រមូលផ្ដុំការរួបរួមណាការរួបរួមជាធ្លុងមួយជាដើមណាដូចស្មាលើកឡើងថាប្រទេសជាតិមួយប្រសិនបើណាអស់ធម៌សាមគ្គីហ្នឹងយើងវាអត់អាចឈរជើងនៅនឹងទេវាតតែមានរឿងការសាមគ្គីហ្នឹងញាតិញោមណាណាឧទាហរណ៍ថាប្រទេសជាតិយើងវាតូចប៉ុណ្ណឹងញាតិញោមទៅមុខទៅបើសិនជាណាប្រជាជនយើងអស់ការសាមគ្គីគ្នាបាត់បង់អត្តសញ្ញាណអីជាដើមយើងអត់អាចរក្សាយើងអត់អាចរក្សាទឹកដីឬក៏នៅជាតិកំណើតរបស់យើងបានទេអញ្ចឹងរឿងការសាមគ្គីនេះសំខាន់ណាញាតិញោមណារឿងការសាមគ្គីនឹងសំខាន់ហើយបើសិនជាមានរឿងការអាក់អន់សពន់ចិត្តអីជាមួយគ្នាក្នុងនាមអ្នកភូមិផងរបងជាមួយគ្នាអីក៏រឿងមួយចំនួនដែលយើងអាចអព្យាស្រ័យឲ្យគ្នាបានក៏អព្យាស្រ័យទៅណាញាតិញោមណាអត់អោនឲ្យគ្នាបានក៏អត់អោនទៅណាគិតរឿងមួយដែលធ្វើឲ្យយើងឈប់ប្រកាន់គឺត្រង់ដែលថាកាលដែលបានកើតមកក្នុងកំណើតជាមនុស្សជួបគ្នានេះទុកថាជានិស័យបុណ្យដែលបានធ្វើជាមួយគ្នាណាទុកថាបានធ្វើបុណ្យរួមគ្នាអាត្មាក៏ប្រហែលជាធ្លាប់ធ្វើបុណ្យជាមួយញាតិញោមមិនចេះតែមកបានជួបញាតិញោមអញ្ចឹងញាតិញោមក៏ប្រហែលជាធ្លាប់បានធ្វើបុណ្យហ្នឹងហើយអាត្មាសំដែងហ្នឹងវាជាងកន្លះម៉ោងដែរហើយអញ្ចឹងអឺជារួមចង់និយាយរឿងសាមគ្គីហ្នឹងឲ្យច្រើនព្រោះអាត្មាគិតពីវត្តមកថាបុណ្យនេះបុណ្យសាមគ្គីណាដែលយើងចូលគ្នាបន្តិចម្នាក់បន្តិចម្នាក់ទៅបានឲ្យកើតឡើងនៅបុណ្យហ្នឹងញាតិញោមអញ្ចឹងតកតងរឿងការសាមគ្គីហ្នឹងវាជារឿងសំខាន់ញាតិញោមថារស់នៅទីណាក៏ដោយมันអាចអត់ការសាមគ្គីបានទេតែត្រូវតែមានការសាមគ្គីណាបើសិនជាទៅមុខទៅអត់ការសាមគ្គីហ្នឹងយើងជួបទុក្ខលំបាកណាញាតិញោមដែលជួបទុក្ខលំបាកទាំងអស់គ្នាដូចណាក្នុងវត្តអារាមក្តីក៏ត្រូវមានការសាមគ្គីប្រសង់និងប្រសង់ពុទ្ធបរិស័ទនឹងក៏ត្រូវជ្រះថ្លាសាមគ្គីទៅវាអាចរុងរឿងអាចរីកចម្រើនទាំងអស់គ្រប់គ្នាញាតិញោមក្នុងភូមិហ្នឹងក៏អញ្ចឹងណាណាហើយបើដើម្បីបានជួបគ្នាទៀតវាអត់មានអីក្រៅពីការធ្វើបុណ្យកុសលហ្នឹងរួមគ្នាទេញាតិញោមណាធ្វើបុណ្យកុសលហ្នឹងរួមគ្នាអញ្ចឹងយើងតែងតែប្រើពាក្យថាជួបគ្នាហ្នឹងវាជួបដោយកម្មប៉ុន្តែកម្មហ្នឹងវាមានពីរណាញោមកម្មល្អនិងកម្មអាក្រក់ណាមានអកុសលកម្មនិងកុសលកម្មដូចញាតិញោមជួបគ្នាហើយល្អល្អជាមួយគ្នាហ្នឹងអាហ្នឹងវាសុទ្ធតែរឿងកុសលកម្មដែលបានសាងសន្សំជាមួយគ្នាដូចពេលខ្លះយើងជួបគ្នាដូចថាមិនមែនជាសាច់ញាតិទេដូចថាជាអ្នកដទៃសុទ្ធសាធប៉ុន្តែល្អជាមួយគ្នាណានឹងដោយសារអីដោយសាររឿងបានសាងសន្សំដែលសេចក្តីល្អការចែកក៏រំលែកចិត្តគំនិតការគិតអីហ្នឹងវាដូចគ្នាទៅក៏ធ្វើឲ្យយើងស្រឡាញ់រាប់អានគ្នាញាតិញោមរហូតដល់មានពាក្យមួយចំនួនគេថាណាអ្នកដទៃទៅប៉ុន្តែល្អជាងបងប្អូនខ្លួនឯងក៏មានអាហ្នឹងក៏មានប៉ុន្តែមានបងប្អូនខ្លះក៏ល្អដាក់គ្នាទៅវិញទៅមកណានឹងជាការផ្ដាំផ្ញើសូមឲ្យញាតិញោមដែលទាំងអស់គ្រប់គ្នាទៅមុខទៀតយើងបន្តការសាមគ្គីទៅហើយញាតិញោមសាមគ្គីចឹងល្អដូចមានក្មេងៗបងប្អូនអីជាដើមគាត់ឃើញពីគំរូហ្នឹងទៅអស់ពីពួកយើងទៅមានគាត់ស្នងណាញោមហើយបើយើងអត់សាងភាពជាគំរូទេតអស់ពីញាតិញោមទៅមិនដឹងបានអ្នកណាមកធ្វើបុណ្យនៅមិនដឹងទៀតទេអាហ្នឹងវាអញ្ចឹង ណាហើយជឿថាញាតិញោមធ្វើបុណ្យហ្នឹងតាមឪពុកម្ដាយពីមុនមកណាហ្នឹងវាតតគ្នាអញ្ចឹងណាហើយបើសិនជាគាត់ចាស់ចាស់ពីមុនមកគាត់អត់សាងភាពជាគំរូហ្នឹងទេយើងប្រហែលអត់បានណាមកធ្វើបុណ្យនៅទីនេះទេអញ្ចឹងដែលសាងភាពជាគំរូទៅឥឡូវនេះយើងចាស់ហើយញាតិញោមប្រៀបបីដូចជាបើព្រះអង្គសំដែងថាមនុស្សចាស់ហ្នឹងដូចជាស្លឹកឈើមានពណ៌លឿងទុំអញ្ចឹងអាស្លឹកឈើមានពណ៌លឿងទុំហ្នឹងមិនប្រហែលជ្រុះទេអញ្ចឹងណាញោមណាអញ្ចឹងញាតិញោមឥឡូវនេះយើងចាប់ផ្ដើមទុំបដាបដាហើយចាប់ផ្ដើមជ្រុះម្ដងមួយម្ដងមួយណាដែលអាត្មាធ្លាប់លើកឡើងហើយថានៅលេខ8អីយើងនៅចាស់ចាស់ច្រើនបើតាមភូមិលេខ7លេខ6លេខ4នេះចាស់ចាស់ស្លាប់អស់ច្រើនញាតិញោមណាហ្នឹងវារឿងធម្មជាតិប៉ុន្តែលេខ8ឥឡូវក៏អស់ចាស់ចាស់ច្រើនដែរណាចាប់ដើមវាលដែរឥឡូវវ័យសកលញាតិញោមខាងនេះអីចាប់ដើមជាចាស់ជាទុំហើយពីមុនយើងគិតតែក្មេងឥឡូវបើចាស់ចាស់ទៅអស់ហើយមកយើងណាហើយញាតិញោមយើងង៉ែតប៉ុន្មានឆ្នាំទៀតមើលទៅណាអត់អត់ទៀងរឿងហ្នឹងអញ្ចឹងអាជីវិតហ្នឹងវាអត់អត់ទៀងទាត់ញាតិញោមមិនថាមិនបានក្មេងដល់អាត្មាអីទៅមុនញោមក៏វាអត់ទៀងអញ្ចឹងណារឿងជីវិតហ្នឹងហ្នឹងហើយកុំទៅប្រហែលឆ្នាំហើយ5ឆ្នាំណាហើយថ្មីបើថ្មីបើមិនដឹងថាអ្នកណាត្រូវឃ្លាតអ្នកណាទេញាតិញោមអញ្ចឹងរស់នៅត្រូវស្រឡាញ់គ្នាសាមគ្គីគ្នាឲ្យបានល្អញាតិញោមណាអាត្មាមិនមានអីដើម្បីផ្ដាំផ្ញើញាតិញោមទេណាដើម្បីឲ្យរស់នៅមានសេចក្តីសុខទៅបានវាតតែមានការសាមគ្គីហើយស្រឡាញ់រាប់អានគ្នាហើយបដោះបដាលកូនចៅឲ្យប្រឹងប្រែងសិក្សារៀនសូត្រឲ្យគាត់ចេះធ្វើបុណ្យអីតមកដោយពួកយើងអញ្ចឹងណាអស់ពីយើងទៅមានតែពួកគាត់បើគាត់ស្នងពីយើងទៅកូនចៅពួកគាត់មកវាល្អប្រសើរអញ្ចឹងញាតិញោមណានឹងសូមផ្ដាំផ្ញើញាតិញោមប៉ុណ្ណឹងហើយ